រឿងរន្ធត់អាគមសណ្ដំទេពធីតាចំការស្វាយរឿងនេះគឺជារឿងរបស់ប្អូនឆេងរុងរឿងដែលប្អូនមានស្រុកកំណើតនៅក្នុងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺអញ្ចឹងសាច់រឿងបានទៅដល់ខេត្តកំពង់ស្ពឺបានទៅដល់ស្រុកភ្នំស្រួចអេតមីនក៏សុំផ្ញើការគ្រប់គ្រងអានបងប្អូនអ្នកភ្នំស្រួចបងប្អូនអ្នកកំពង់ស្ពឺអញ្ចឹងរឿងនេះកាលពីល្ងាចថ្ងៃសៅរ៍ឬក៏ល្ងាចថ្ងៃសុក្រអេតមីនសម្រាយម្ដងហើយក៏ប៉ុន្តែសម្រាយអត់ចប់កំពុងតែសម្រាយអញ្ចឹងទៅក៏ងងុយគេងរួចដល់ទៅពេលងងុយគេងទៅសម្រាយអង្គុយលើកៅអីណាបងប្អូនដេកលក់លើកៅអីហ្នឹងទៅរួចហើយក៏មិនបានចេញសាច់រឿងជូនបងប្អូនស្ដាប់កំសាន្តសម្រាប់ថ្ងៃសៅរ៍អញ្ចឹងថ្ងៃនេះជាថ្ងៃអាទិត្យអេតមីនក៏សម្រាយសាច់រឿងចំនួន2រឿងសងបងប្អូនវិញអញ្ចឹងមុននឹងរៀបរាប់សាច់រឿងរបស់ប្អូនប្រុសឆេងរុងរឿងអេតមីនក៏សុំនិយាយរឿងប្អូនស្រីម្នាក់អេតមីនមិនបានបញ្ចេញឈ្មោះគាត់ទេដោយប្អូនស្រីបានពឹងពោរកលោកគ្រូមើលព្យាករពីបញ្ហាខ្លះៗដែលប្អូនស្រីគាត់ឈឺប្អូនស្រីគាត់លំបាកក្នុងខ្លួនអីអញ្ចឹងណាបងប្អូនដោយសារតែខ្មោចមេម៉ាយកូន2មកស្នាក់នៅបន្ទប់ជាមួយគាត់ណាបងប្អូនរួចដល់ទៅពេលមកស្នាក់នៅបន្ទប់ជាមួយគាត់នោះគាត់ចេះតែឈឺចេះតែវល់មុខរយកញ្ចឹងកចុកដៃចុកជើងល្វើយហត់អស់កម្លាំងរួចដល់ទៅពេលសម្រានយប់ឡើងនោះចេះតែមានអារម្មណ៍ថាខ្មោចបដិចិត្តខ្លួនអីចឹងណាបងប្អូនក៏ប៉ុន្តែប្អូនស្រីមើលមិនឃើញទេទាល់តែរោគលោកយាយមើលហ្នឹងលោកយាយថាខ្មោចនៅជាមួយអញ្ចឹងណាហូចរឿងនេះជារឿងពិតក៏ប៉ុន្តែក៏ផ្លែងចុងក្រោយបន្តិចបងប្អូនអស់សំណើចណាអស់សំណើចប្អូនស្រីម្នាក់ហ្នឹងអញ្ចឹងពេលដែលប្អូនពឹងពោរោគលោកយាយឲ្យគុណគូមើលព្យាករទៅថាប្អូនស្រីហ្នឹងអំបិចបានចេះតែឈឺចុកដៃចុកជើងអស់កម្លាំងលះហិតលះហៃហាក់បីដូចជាគ្មានអារម្មណ៍ធ្វើការគ្មានអារម្មណ៍ក្នុងខ្លួនលោកយាយព្យាករមកថាខ្មោចនៅជាមួយក្នុងបន្ទប់ហ្នឹងហួចប្អូនស្រីហ្នឹងគាត់រៀបចំសែនឲ្យគេម្ដងហើយដោយគាត់រកគ្រូមើលពីមុនណាគ្រូថាគាត់មានខ្មោចនៅជាមួយអញ្ចឹងទៅរៀបចំសែនឲ្យគេក៏ប៉ុន្តែគឺរៀបចំមិនត្រូវហូចដល់ទៅពេលរៀបចំមិនត្រូវនោះខ្មោចនេះគេអត់ទៅណាទេគេអត់ព្រមទទួលយកណាបងប្អូនធ្វើឲ្យប្អូនស្រីនោះកាន់តែឈឺកាន់តែពិបាកក្នុងខ្លួនហូចដល់ទៅពេលមើលលោកយាយប្រាប់ថាគេអត់ទទួលយកទេដោយសារតែយើងរៀបចំអត់ធូកនិយាយនិយមសែនព្រេននោះមិនត្រូវហូចមិនត្រូវគេមិនទទួលអញ្ចឹងជំងឺនឹងនៅតែឈឺអញ្ចឹងលោកយាយក៏ប្រាប់ឲ្យប្អូនស្រីហ្នឹងថាឲ្យរៀបចំបាយមួយចានសម្លមួយចានចេកមួយស្និតស្រាមួយដបនិងមានសូនរូបនឹងមួយពែច្របស់ជ្រូកនឹងមួយរៀបចំឲ្យគេណាបងប្អូនដូចប្អូនស្រីនេះបងប្អូនហើយអេតមីននិយាយដើមគាត់បន្តិចចុះគាត់មិនដឹងគាត់ទៅគាត់ទៅទៅទិញច្រមុះជ្រូកច្រមុះជ្រូកពិតប្រកបណាមិនមែនបែទេបងប្អូនទៅច្រមុះជ្រូកពិតប្រកបយកមកធ្វើបែ
ដោយសារតែគាត់មិនដឹងអួតព្រឹកឡើងទៅឆាតមកសួរអេដមីនឆាតតាម Telegram ហ្នឹងបងអេដមីនអើយខ្ញុំសុំសួរបន្តិចពេលចំោះជ្រូកហ្នឹងយ៉ាងម៉េចទៅពួកយើងទិញចំោះជ្រូកយកមកដាក់ឬក៏យ៉ាងម៉េចក៏ប៉ុន្តែបងអូនស្រីទៅសួរកន្លែងគេអ្នកលក់សាច់ជ្រូកហើយថាសួរមានចំោះជ្រូកដែរអត់ពួកអ្នកលក់សាច់ជ្រូកប្រាប់ថាអត់មានទេថ្ងៃនេះបើចង់បានស្អែកមិនមានពួកបងស្រីហ្នឹងមិនទាន់សួរអេដមីនក៏ប៉ុន្តែគាត់ទៅទិញចំោះជ្រូកដល់តែពេលគេប្រាប់ថាស្អែកបានមានអញ្ចឹងទៅបងស្រីហ្នឹងក៏ប្រាប់អ្នកលក់ទៅវិញថាស្អែកហួសពេលហើយពីព្រោះអីខ្ញុំត្រូវរៀបចំថ្ងៃសៅរ៍មួយសួរអ្នកលក់សាច់ជ្រូកថាពេលចំោះជ្រូកយ៉ាងម៉េចអ្នកលក់សាច់ជ្រូកហ្នឹងអត់ដឹងទេតែបរុកចំោះជ្រូកចាំថ្ងៃស្អែកគេលៃលោកຕົកឲ្យអញ្ចឹងណាអញ្ចឹងអត់មានចំោះជ្រូកហ្នឹងបងស្រីក៏ឆាតតាម Telegram បើសួរអេដមីនថាពេលចំោះជ្រូកហ្នឹងយ៉ាងម៉េចអេដមីនជួយប្រាប់ផងឲ្យខ្ញុំរកទិញចំោះជ្រូកហ្នឹងអត់បានទេបងស្រីគាត់ប្រាប់អញ្ចឹងឲ្យអេដមីនស្ដាប់ឮទៅថាអស់សំដៅចឹងណាបងប្អូនតែមិនបន្ទោសទេដោយសារតែបងអត់ដឹងអញ្ចឹងអេដមីនក៏ប្រាប់ទៅវិញថាបងណាឲ្យពេលចំោះជ្រូកហ្នឹងគេមិនមែនយកចំោះជ្រូកយកទៅធ្វើប៉ែទេពេលចំោះជ្រូកហ្នឹងគេហៅពេលដែលមានរៀងចតុកោណហ្នឹងណា3ជ្រុងហ្នឹងណាបងប្អូនហូចហ្នឹងគេហៅពេលចំោះជ្រូកប្រៀបដូចជាដីចំោះជ្រូកវិញអញ្ចឹងណាអញ្ចឹងគេធ្វើពីដើមចេកគេកាត់ដើមចេកហ្នឹងគេហែកទៅថាសំបកសំបកវាមកផ្ទាំងមកផ្ទាំងអញ្ចឹងទៅគេយកទៅបត់ឲ្យចេញជារៀង3ជ្រុងហ្នឹងគេហៅពេលចំោះជ្រូកហើយគេដាក់រូបសូនរូបសូននៅក្នុងហ្នឹងគេហៅថារូបសល្អស្អាតរៀបចំឲ្យគេជាមួយនឹងបាយទឹកនំចំណីមានស្រាមានចេកហ្នឹងរៀបចំឲ្យខ្មោចនឹងទៅរួចហើយនិយាយនិយមបច្ច័យអង្គ1 2 3ចេះសាសាឲ្យខ្មោចហ្នឹងយករូបសល្អស្អាតបានធូបបានចុកឲ្យនាំកូននាំចៅត្រឡប់ទៅវិញណាបងប្អូនរួចអ្វីដែលរន្ធត់នោះបងស្រីបានពឹងពោរកចាស់ទុំដែលគាត់មានចំណេះចំណាញហ្នឹងឲ្យជួយនិយាយរួចពេលដែលលោកតាលោកយាយដែលជួយនិយាយបងនោះពេលដែលគាត់កំពុងតែនិយាយហ្នឹងស្រាប់តែគាត់ឃើញខ្មោចហ្នឹងដឹកដៃកូនចេញពីមុខបន្ទប់បងណាចេញពីមុខបន្ទប់គាត់ប្រាប់ថាខ្មោចហ្នឹងមានកូន2នាក់មានម្ដាយម្នាក់អញ្ចឹងទៅកូនតូចតូចហ្នឹង2នាក់ដឹកដៃកូនចេញពីបន្ទប់ទៅទទួលប៉ែទៅទទួលសំណែនដែលប្អូនស្រីហ្នឹងរួមទាំងចាស់ទុំគាត់បាននិយាយនិយមឲ្យខ្មោចហ្នឹងគេព្រមទទួលនំចំណីអាហារហ្នឹងហើយគេអង្គុយហូបជាមួយនឹងកូនម្ដាយគេហ្នឹងហើយគេក៏ទទួលយករូបស្នងរូបសល្អស្អាតគេទទួលយកទៅរួចវេលានោះឯងប្អូនស្រីក៏សួរទៅលោកយាយលោកតាដែលប្អូនពឹងពោរកនោះសួរថាគេព្រមហូបគេព្រមទទួលដែរអត់លោកតាលោកយាយដែលជាអ្នករៀបចំឲ្យនោះថាគេព្រមទទួលហើយគេនាំកូនគេពីរនាក់ហ្នឹងចេញពីបន្ទប់ហ្នឹងហូចប្តីគេមិនដឹងនៅណាមិនដឹងថាមានប្តីដែរអត់ទេប៉ុន្តែក៏ឃើញតែម្ដាយនិងកូនពីរនាក់ដែលជាខ្មោចនៅក្នុងបន្ទប់ប្អូនស្រីអញ្ចឹងណាអញ្ចឹងសាច់រឿងនេះបើនិយាយទៅថាมันរន្ធត់អីទេក៏ប៉ុន្តែអេដមីនគ្រាន់តែនិយាយរឿងសើចបន្តិចបងស្រីលោកយាយឲ្យធ្វើប៉ែចំោះជ្រូកនោះទៅដើរទិញចំោះជ្រូកតាមផ្សារ
ហូចទិញទៅវាអត់មានបងប្អូនដែរខតំណាក់ទំនងមកអេដមីនវិញថាដើររកចំណោះជ្រូកអត់បានទេធ្វើពេលចំណោះជ្រូកយ៉ាងម៉េចទៅអេដមីនក៏ប្រាប់គាត់តាមដំណើរទំនងមកណាថាពេលនោះវាមានពេលមុខ4ពេលមុខ4នោះគេធ្វើជា4ជ្រុងនឹងគេហៅពេលមុខ4ដូចពេលចំណោះជ្រូកនោះគេកាច់ធាងចេកនឹងឬក៏ដើមចេកនឹងជា3ជ្រុងចំណែកឯពេលយងនោះគេធ្វើជារៀង4ជ្រុងដែរក៏ប៉ុន្តែគ្រាន់តែថាគេដាក់ខ្សែចងពេលនឹងឲ្យផុតពីដីដោយគេធ្វើជើងចំនួន3ដើម្បីយងពេលនឹងឲ្យផុតពីដីនោះគេហៅពេលយងចំណែកឯមួយទៀតគេហៅចខឹកនឹងបងប្អូនខ្លះមិនធ្លាប់ស្គាល់ពីព្រោះអីថាមិនសូវមានទេចខឹកហ្នឹងតើតែមានអ្នកណាឈឺស្កាត់ធ្ងន់ធ្ងរអីចឹងទៅទើបគេរៀបចំជាចខឹកហ្នឹងបងប្អូនប្រហែលជាធ្លាប់ឮថាចាស់ពីដើមពេលដែលឃើញអ្នកណាជើងវែងវែងជើងតូចតូចហួយឃើញដើរអញ្ចឹងទៅគាត់តែងតែបង្អាប់តែងតែនិយាយថាមើលទៅជើងដូចចខឹកជើងតូចតូចអីចឹងណាបងប្អូនប្រហែលជាធ្លាប់ឮអូចខឹកហ្នឹងបើនិយាយពីសម័យឥឡូវហ្នឹងមិនសូវមានអ្នកចេះរៀបចំទេបងប្អូនហើយអេដមីនធ្លាប់បានឃើញម្ដងលោកអាចារ្យនៅស្រុកអេដមីនហ្នឹងគាត់ចេះធ្វើចខឹកហ្នឹងធ្វើរៀងដូចជាផ្ទះអត់ដំបូលក៏ប៉ុន្តែជើងមាន4ជើងហ្នឹងគឺអត់ធ្វើបើសុំទោសគេអត់យកឈើធំធំយកទៅធ្វើទេគេធ្វើជើងតូចតូចតែបើយើងមើលឃើញជើងវាតូចត្រូវក្បួនខ្នាតរបស់គេណាបងប្អូនចំណែកឯបងប្អូនខ្លះទៀតក៏មិនសូវបានឃើញមន់ឆ្កាងកាលពីមុនគឺជាផ្លែយកសាច់ចេញយកដងខ្លួនមន់ណាបងប្អូនយកដងខ្លួនមន់នឹងចេញទៅសល់តែស្លាបនឹងជើងហើយនឹងកកក្បាលគេដាក់ឈើឆ្កាងវិញអញ្ចឹងណាតែឥឡូវនេះដូចថាគ្រូមួយចំនួនលោកអាចារ្យមួយចំនួនហ្នឹងគាត់មិនឲ្យធ្វើអញ្ចឹងទេគាត់ឲ្យធ្វើត្រឹមតែអញ្ចេះឲ្យយកមន់ទាំងរស់ហ្នឹងយកមកចងស្លាបឆ្កាងមួយសន្ទុះអញ្ចឹងណាដល់ទៅពេលរៀបចំសែនព្រានចប់ក៏ស្រាយមន់ហ្នឹងលែងទៅវិញទៅនោះបានន័យថាគាត់មិនចង់សម្លាប់សត្វដូចថាទុកជីវិតឲ្យគ្នារស់ឬក៏គាត់មិនចង់ឲ្យរស់រៀនមានជីវិតយើងក៏ប៉ុន្តែបំបត្តិជីវិតសត្វផ្សេងអញ្ចឹងណាក៏ប៉ុន្តែមានកលែងខ្លះហ្នឹងគេអត់ទទួលទេបងប្អូនណាទាល់តែផ្លែទាល់តែឆ្កាងឲ្យគេពិតប្រកបបានគេយកកលែងខ្លះទៀតអត់ទេត្រឹមតែមន់ហ្នឹងយកមកចងទាំងរស់ចងនិយាយមួយសន្ទុះហើយកលែងវាទៅវិញហ្នឹងក៏បានដែរអញ្ចឹងវាដូចថាតាមតំបន់តាមកលែងអញ្ចឹងទៅអញ្ចឹងរៀបរាប់រឿងរបស់ប្អូនស្រីម្នាក់ដែលឆាតសួរអេដមីនថាតើទិញចំណោះជ្រូកអត់បានទេអេដមីនអើយមិនដឹងថាធ្វើពេលចំណោះជ្រូកយ៉ាងម៉េចបញ្ចប់ត្រឹមហ្នឹងចូលមករឿងប្អូនឆេងរងរឿងបើនិយាយពីរូបរាងរបស់ប្អូនហ្នឹងស្អាតមើលទៅច្រមុះស្រួចសក់រាងវែងភ្នែកតឹងប្រៀបដូចជាមិនមែនខ្សែចិនទេដូចដេកច្រើនពេកឬក៏យ៉ាងម៉េចទៅផ្នែកតឹងពេកអញ្ចឹងណាឬក៏ហើមផ្នែកអញ្ចឹងប្អូនបានរៀបរាប់ពីរឿងមួយដែលប្អូនជួបប្រទះកាលឆ្នាំ2011ប្អូនបានរៀបរាប់ថា
នៅក្នុងឆ្នាំ2011ហ្នឹងមានចំការស្វាយម្ចាស់នៅភ្នំពេញចំការស្វាយនោះប្រហែលជា3ហិកតាវាធំដែរណាបងប្អូនមានធ្វើជាផ្ទះចំការមួយឲ្យប្អូនហ្នឹងទៅដេកចាំចំការជួលប្អូនគិតជាខែអញ្ចឹងទៅប្អូនបានត្រឹមតែដេកចាំពេលថ្ងៃជួនកាលប្អូនមកផ្ទះជួនកាលប្អូនទៅដេកចាំដែរអញ្ចឹងអ្វីដែលប្អូនត្រូវចាំពេលថ្ងៃពេលយប់នោះទាំងស្វាយនោះมันមានផ្លែมันមានផ្កាទេក៏ប៉ុន្តែត្រូវតែចាំចំការដោយសារតែខ្លាចភ្លើងវាឆេះបើកាលណាមានអ្នកដុតចំការឯណាឯណីផ្សេងអញ្ចឹងទៅវាអាចឆេះរៀលមកដល់ចំការគាត់ឬមួយក៏មានអ្នកណាខឹងខ្លក់ខ្នាញ់ចំណែននទីអីអញ្ចឹងក៏គេអាចដុតពីខាងក្រៅអញ្ចឹងទៅវាឆេះព្រៃឆេះស្មៅអញ្ចឹងវាងាប់ដល់ដើមស្វាយអញ្ចឹងក៏ជួលប្អូនឲ្យទៅចាំពួកប្អូនរៀបរាប់ថាកាលនោះប្អូនមានអាយុហ្នឹងប្រហែលជា15 16ឆ្នាំមិនចេះខ្លាចខ្មោចមិនចេះខ្លាចព្រាយមិនចេះខ្លាចអាបមិនចេះខ្លាចអ្នកតានិយាយទៅថាទាំងសត្វសាហាវសត្វពស់ខ្មោចព្រាយបីសាចអរុខរៈអ្នកតាមកពីខាងណាក៏ប្អូនមិនខ្លាចដែរអញ្ចឹងបានន័យថាប្អូនជាបរោះខ្លាំងឬក៏ជារបស់ពិតអញ្ចឹងណាបងប្អូនមិនចេះខ្លាចរួចដល់តែពេលប្អូនទៅចាំក្នុងចំការនោះប្អូនប្រាប់ថាគេសាកប្អូនមិនមែនសាកលុំលុំទេសាកម្ដងម្ដងនោះបើសិនជាអ្នកខ្លាចមិនអាចនៅចាំចំការនឹងបានទេតែថាឃើញអញ្ចឹងរត់ចេញពីចំការឃើញទាំងទ្រាំមិនបានខ្លាចភ័យប្អូនប្រាប់ថាទៅយប់ដំបូងមិនដឹងថាគេសាក់ឬមិនសាក់ទេប្អូនឃើញពស់ពស់ហ្នឹងមិនមែនតូចទេប្អូនប្រាប់ថាប្រពន្ធផ្លូវប្អូនមកក្រាបនៅមុខផ្ទះឬក៏ពុកចំការរបស់ប្អូនអញ្ចឹងទៅរួចពេលនោះប្អូនមិនបានដឹងថាជាពស់ទេពេលដែលប្អូនដើរទៅដល់មុខចំការហ្នឹងស្រាប់តែប្អូនឃើញស្ដោកស្ដឹងស្មានថាអ្នកណាយកឈើយកប្រដាប់នៅទៅទឹងផ្លូវចោលអញ្ចឹងណាបងប្អូនរួចដល់ទៅពេលប្អូនដើរទៅក្បែរនោះប្អូនមើលទៅនៅទៅដូចឈើដដែលអញ្ចឹងវេលានោះគ្រាន់តែប្អូនកលៀសភ្នែកចេញតន្តិចទេស្រាប់តែប្អូនមើលឃើញពស់ហ្នឹងនៅវាចូលចំការប្អូនដោយប្អូនឃើញតែគេថាមើលតន់តែស្គប់កតុយបន្តិចអញ្ចឹងទៅប្អូនប្រាប់ថាចូលទៅក្នុងចំការមិនដឹងថាលូនវាទៅដល់ណាដល់ណីទេអញ្ចឹងវេលានោះប្អូនក៏ប្រឹងរត់ចូលមកចំការវិញចូលមកឲ្យដល់ក្នុងផ្ទះមុនពស់ហ្នឹងអញ្ចឹងណាដោយសារតែប្អូនខ្លាចពស់ហ្នឹងវាឡើងក្នុងផ្ទះចំការឬក៏ចូលក្នុងផ្ទះចំការអញ្ចឹងទៅប្អូនមិនអាចនៅបានរួចប្អូនរត់មកដល់ផ្ទះចំការហើយនឹងវាអត់មានឃើញពស់នៅមកទេមិនដឹងថាគេទៅណាអញ្ចឹងវេលានោះដោយសារតែប្អូននៅក្មេងបងប្អូនណាស់មិនបានលើកដៃសំពះសុំខមាទោសក្រែងថាកូនចៅនិយាយខុសមាត់ខុសកអីចេះអញ្ចោះប្អូនប្រាប់ថាមិនបានដឹងមិនបានលើកទេគ្រាន់តែមកដល់ផ្ទះចំការនឹងវាអត់ឃើញពស់មកមួយសន្ទុះប្អូនបិទទ្វារហើយក៏ដេកទៅអញ្ចឹងចូលមកដល់យប់ទី2អេដមីនរៀបរាប់សង្ខេបសង្ខេបរឿងប្អូនវែងដែរអញ្ចឹងមកដល់យប់ទី2ទៅប្អូនប្រាប់ថាពស់ដែលវាចូលក្នុងចំការរបស់ប្អូនប្រហែលជាប្រពន្ធផ្លូវហ្នឹង
ស្រាប់តែពេលប្រឡប់ប្រឡប់នោះអូនហូបបាយហើយបងប្អូនដឹងនៅចំការនោះបើអត់មានភ្លើងទេប្រើអគុយចាប់អំពូលម៉ែត្រនោះភ្លឺក្នុងផ្ទះរួចខាងក្រៅហ្នឹងវាភ្លឺដែរក៏ប៉ុន្តែវាភ្លឺតាមទ្វារតាមបង្អួចមើលទៅវាមិនសូវច្បាស់អញ្ចឹងវេលានោះឯងបងប្អូនចុះពីលើផ្ទះចំការកម្មចន្ទើ3កម្មណាបងប្អូនចុះមកស្រាប់តែបងអូនឃើញពស់នឹងកំពុងតែដូចថាគេអឺស្វាយរវេលស្វាយរវេលជារង្វង់អញ្ចឹងណាបងប្អូនខណៈពេលដែលបងអូនមើលទៅដឹងថាជាពស់បងអូននឹងក៏ស្ទុះស្ទីចូលទៅក្នុងផ្ទះវិញរួចហើយនឹងបងអូនរើសបានស្វាយរើសបានជារបស់នៅលើផ្ទះនឹងតូចតូចមានជាឈើដុំឈើអីអញ្ចឹងបងអូនគប់គប់ពស់ហ្នឹងគប់ដេញគប់ដេញអញ្ចឹងទៅពស់ហ្នឹងក៏វាចេញពីមុខផ្ទះបងអូនទៅរួចដល់ទៅពេលអញ្ចឹងហើយបងអូនហ្នឹងក៏អត់បានដឹកនីអីដែរដូចថាបងអូននៅក្មេងបងអូនមិនបានចាប់អារម្មណ៍រឿងផ្លូវងឹតឬក៏បងអូនខុសមាត់ខុសកអ្នកតាគេមកសាកម្ចាស់ទឹកម្ចាស់ដីគេមកឡងអីអញ្ចឹងចុះបងអូនមិនបានដឹកនីទេរួចហើយនោះក៏បាត់ទ្វារចូលដីអញ្ចឹងព្រឹកឡើងនោះបងអូនប្រាប់ថាទៅទិញម្ហូបឬក៏ទៅទិញនំចំណីហូបនឹងធម្មតាពេលទៅជួបអ្នកស្រុកអ្នកភូមិនៅក្បែរក្បែរហ្នឹងបងប្អូនប្រាប់ថាគេចេះតែនិយាយមាត់មួយមាត់ពីរកោតក្មួយឯងចេះហ៊ាននៅចំការហ្នឹងចេះហ៊ាននៅផ្ទះហ្នឹងរួចបើនៅមានគ្នានោះមិនអីទេហ៊ាននៅម្នាក់ឯងទៀតយប់ឡើងនោះដែលមានខ្មោចឡងដែលមានជួបរឿងអីអត់អញ្ចឹងវេលានោះបងប្អូនប្រាប់ថាមិនបានលាក់បាំងទេបងប្អូនក៏និយាយថាខ្ញុំដេកនៅកន្លែងហ្នឹងពីយប់ហើយយប់ទី1នេះខ្ញុំឃើញពស់ស្មានថាជាឈើស្មានថាជាសសរអ្នកណាយកមកដាក់ទៅតឹងផ្លូវដល់ទៅពេលខ្ញុំកលែកភ្នែកចេញតែបន្តិចងាកមកវិញស្រាប់តែឃើញពស់នោះគេវាចូលចំការខ្ញុំអ្វីដែលខ្ញុំគិតថាជាសសរនោះមិនមែនសសរទេគឺជាពស់រួចដល់ទៅពេលយប់ទី2នោះខ្ញុំឃើញមកនៅមុខផ្ទះចំការនឹងតែម្ដងព្រោះខ្ញុំមិនដឹងធ្វើម៉េចខ្ញុំរើសដុំថ្មផងរើសដុំដីដុំឈើផងគប់ផងដេញផងទំរាំតែពស់នោះវាទៅអញ្ចឹងវេលានោះអ្នកស្រុកអ្នកភូមិដែលប្អូនទៅទិញម្ហូបអាហារនោះគេប្រាប់ថានឹងហើយបើឃើញអញ្ចឹងអញ្ចឹងប្អូននិយាយថាបោះវាជាឆ្ងាយទៅកូនចៅមកស៊ីឈ្នួលគេទេកុំមកឡងបន្លាចកូនចៅអីចេញចុះឲ្យបងប្អូនប្រាប់ថាខ្ញុំគ្រាន់តែឃើញខ្ញុំអត់បាននិយាយទេឲ្យខ្ញុំដេញគប់គេមិនដឹងថាគេខឹងខ្ញុំឬក៏យ៉ាងម៉េចទេអញ្ចឹងនិយាយហើយប៉ណ្ណឹងបងប្អូនក៏ត្រឡប់មកវិញមកដល់យប់ទី3ណាបងប្អូនយប់ទី3ហ្នឹងបងប្អូនប្រាប់ថានិយាយថារន្ធត់នោះមិនរន្ធត់ទេដល់កាលនោះបងប្អូនមិនទាន់ខ្លាចបើនិយាយពីឥឡូវនេះបងប្អូននឹកឃើញរឿងហ្នឹងបងប្អូនព្រឺសម្បល់បងប្អូនចេះខ្លាចអូនប្រាប់ថាយប់ទី3នៅវេលាម៉ោងប្រហែលជា10ម៉ោង10នៅតាមចំការបងប្អូនដែរនិយាយឲ្យចំទៅថាស្មើនឹងម៉ោង12នៅតាមភូមិអញ្ចឹងណាស្ងាត់ទៅឈឹងបងរៀបរាប់ថាពេលតែយប់ស្ងាត់ហ្នឹងស្រាប់តែបងកំពុងតែដេកដេកបងធំក្លិនក្រអូបនិយាយពីថាក្រអូបនោះក្រអូបផ្ទាល់តែបងដេកលងលក់នោះបងភ្ញាក់
ហ៊ុយក្លិនក្រអូបនឹងក្រអូបឈ្ងុយឈ្ងប់តែម្ដងនិយាយពីទឹកអប់សម័យឥឡូវហ្នឹងរកបដូចអត់បានទេនិយាយពីម្សៅក្រអូបហ្នឹងក៏មិនអាចរកបដូចបានដែរក្លិនហ្នឹងបងនៅចងចាំរហូតមកដល់សប្ដាហ៍ថ្ងៃហ៊ុយបងប្រាប់ថាឲ្យរកក្លិនក្រអូបណាមួយឲ្យដូចហ្នឹងគឺអត់មានទេអញ្ចឹងក្លិនក្រអូបហ្នឹងឆួលទៅដល់កន្លែងបងដេកឆួលរហូតទាល់តែបងហ្នឹងភ្ញាក់ហួយភ្ញាក់អញ្ចឹងបងធំក្លិនក្រអូបបងហ្នឹងក៏អើតមើលតាមមាត់ទ្វារថាអ្នកណាអឺដូចថាមកពីណាហេតុអីបានជាក្រអូបដល់ថ្នាក់កំពុងតែដេកលក់ហើយត្រូវភ្ញាក់នោះអញ្ចឹងបងអើតាមមាត់ទ្វារស្រាប់តែបងឃើញនារីម្នាក់បងប្រាប់ថាមិនបានឃើញមុខទេបងហើយឃើញតែពីក្រោយខ្នងក្លិនក្រអូបឈ្ងុយឈ្ងប់មើលទៅដូចជាទេវតាបន្តិចដូចជាកណនបន្តិចដូចជាទេពធីតាបន្តិចមិនដឹងថាមកពីណាទេបងមិនបានស្គាល់អញ្ចឹងវេលានោះឯងបងរៀបរាប់ថាបងឃើញអញ្ចឹងហើយពីដំបូងមិនហ៊ានសួរទេតែបងហ្នឹងនៅឈរផ្អែកជាមួយនឹងមាត់ទ្វារមើលគេអញ្ចឹងទៅគេអង្គុយបែរខ្នងឲ្យបងហ្នឹងបងប្រាប់ថាមុខយ៉ាងម៉េចបងមិនដឹងទេតែបើសិនជាបងមើលតាមរូបរាងរបស់គេមើលសាច់របស់គេនោះមើលទៅថាមិនមែនជាកូនមនុស្សលោកណាប្រហែលជាកូនទេវតាកូនព្រះអង្គប្រព្រំក៏មិនដឹងដែរអញ្ចឹងរូបិចនោះបងមើលគាត់យូរយូរចុះបងក៏សួរថាបងស្រីមកពីណាហេតុអីក៏បងមកអង្គុយកន្លែងនេះបងសួរប្រពន្ធហ្នឹងគេមិនបានឆ្លើយជាមួយបងទេស្រាប់តែបងប្រាប់ថាបើសិនជាបងប្អូនមិនបានឃើញមនុស្សហោះបងអាចប្រាប់បងប្អូនហ្វេនហ្វេនបានថាបងសួរប៉ុណ្ណឹងហើយគេមិនមែនរលាយបាត់ពីមុខបងដោយខ្មោចទេបងប្រាប់ថាគេហោះណាបងប្អូនគ្រាន់តែគេលើកដៃសំពះគេលើកជើងក្រោយមួយបើនិយាយទៅថាដូចទេវតាអញ្ចឹងណាបងប្អូនថាហោះទៅគឺជើងហ្នឹងអត់ស្មើគ្នាទេទេវតាហោះជើងគេថាប្រៀបបានដូចជាមនុស្សយើងបោះចំហៀនដែររកករកើករកករកើកព្រោះទេវតាដែលត្រូវតោគេរាប់ជើងណាបងប្អូនរាប់ជើងពេលដែលហោះនោះជើងរកករកើកអញ្ចឹងរាប់ជាជំហានរួចរាប់ជាជំហានគេដាក់ទោសទេវតានោះតាមជំហានហ្នឹងអញ្ចឹងបងប្អូនប្រាប់ថាគ្រាន់តែលើកជើងខាងក្រោយណាលើកកែងជើងខ្ពស់បន្តិចស្រាប់តែហោះឡើងលើរួចហោះឡើងលើបងប្អូនតាមមើលរហូតទាល់តែបាត់មិនដឹងទៅឯណាអញ្ចឹងបងប្អូនប្រាប់ថាគ្រាន់តែគេហោះឡើងលើអញ្ចឹងបងប្អូនព្រឺសម្បល់ខ្ញាក់ក៏ប៉ុន្តែបងប្អូនមិនចេះនិយាយមិនដឹងថានិយាយពីអីបើនៅសុកសុកឃើញទេពធីតាមិនដឹងទេវតាមិនដឹងកូនព្រះអង្គប្រព្រំក៏មិនដឹងដែរគ្រាន់តែថាគេស្អាតក្លិនក្រអូបគួរជាលើកកែងជើងលើកជើងមួយចំហៀងខាងក្រោយនោះគេក៏ហោះឡើងលើអញ្ចឹងវេលានោះបងអូនព្រឺសម្បល់ខ្ញាក់អញ្ចឹងទៅក៏ទាញទ្វារបាត់មកវិញបាត់មកវិញបងអូនដេកបើកភ្នែកណាបងប្អូនបើកភ្នែកគិតមើលថាជាអ្នកណាមកពីណាបើសិនជាមនុស្សលោកមិនអាចជាហោះបានទេអូបើសិនជាទេវតាមនុស្សលោកសួរហេតុអីក៏មិនឆ្លើយអញ្ចឹងបងប្អូនបានត្រឹមតែគិតទេមិនដឹងថាយ៉ាងម៉េចរួចហើយនឹងក៏ដេកលក់ទៅរួចដល់ទៅពេលដេកលក់នោះបងប្អូនប្រាប់ថាចូលមកដល់យប់ទី4បងប្អូនរៀបរាប់ថាយប់ទី4ឯនេះឮសំឡេងគេច្រៀង
គេច្រៀងបំពេណាបងប្អូនប្អូនស្ដាប់ហើយនោះដូចមុនសន្តំអញ្ចឹងប្អូនរៀបរាប់ថាប្អូនកំពុងតែគេងក៏ប៉ុន្តែគេអត់លក់ទេម៉ោងប្រហែលជា7 8នោះប្អូនរៀបរាប់ថាគេមិនទាន់លក់ទេស្រាប់តែឮសំឡេងគេច្រៀងនោះអួយគេច្រៀងនឹងបងប្អូនណាយភាសានោះប្អូនប្រាប់ថាភាសាស្ដាប់មិនបានស្ដៀងឡាវស្ដៀងថៃស្ដៀងខ្មែរប្អូនរៀបរាប់អញ្ចឹងថាស្ដាប់អត់បានទេផ្ទៀងស្ដាប់យ៉ាងណាក៏ដោយក៏ស្ដាប់មិនបានក៏ប៉ុន្តែដឹងត្រឹមតែថាគេច្រៀងប្រហែលជា3-4 នាទីនេះគឺប្អូនដេកលក់បាត់ហើយដេកលក់រហូតដល់ភ្លឺអញ្ចឹងណាអត់មានដឹងរឿងអីទាំងអស់អញ្ចឹងសំឡេងបំពេសំឡេងច្រៀងនោះប្អូនរៀបរាប់ថាឮល្វើយល្វើយឲ្យទៅឮមកគឺប្អូនដេកលក់ប្រហែលជា 4-5 ថ្ងៃជាប់គ្នាស្រាប់តែវេលាថ្ងៃមួយប្អូនរៀបរាប់ថាប្អូនទើបទៅហូបបាយហើយហ្នឹងអាគ្រាន់តែប្អូនអង្គុយផ្អែកជញ្ជាំងមិនទាន់ទាំងបានដេកខ្នងដល់រនាបផងប្អូនរៀបរាប់ថាឮសំឡេងអញ្ចឹងប្អូនហ្នឹងក៏ដេកលក់ទាំងប្អូនផ្អែកជញ្ជាំងរួចភ្លាមភ្លាមនោះប្អូនដេកលក់អញ្ចឹងហើយស្រាប់តែគេមកប្រាប់ណាបងប្អូនគេមកសឹកដាប់តតិជាប្អូនប្អូនឮនៅតិជាខាងឆ្វេងគេប្រាប់ថាបងជាទេពធីតាទេពធីតាចំការស្វាយណាគេប្រាប់ប្អូនអញ្ចឹងទេពធីតាចំការស្វាយអញ្ចឹងហើយប្អូនឮនៅនឹងតិចប្អូនរួចហើយក៏សំឡេងនឹងបាត់ទៅហើយសំឡេងបាត់អញ្ចឹងទៅប្អូនហ្នឹងក៏ភ្ញាក់ខ្លួនណាដឹងខ្លួនអញ្ចឹងទៅប្អូននឹកឃើញថាមានសំឡេងគេមកប្រាប់ថាគេជាទេពធីតាចំការស្វាយអញ្ចឹងវេលានោះបងប្អូនហើយប្អូនប្រាប់ថាប្អូនចង់ឃើញចង់ឮសំឡេងគាត់ក៏ប៉ុន្តែមិនដែលបានឮទេបាត់សំឡេងនឹងស្ងាត់សូន្យឈឹងរួចប្អូនរស់នៅនឹងក៏មិនដែលជួបរឿងរន្ធត់អ្វីដែរពស់នឹងក៏មិនដែលឃើញខ្មោចឡងក៏មិនដែលឃើញប្អូននៅចាំចំការទាំងថ្ងៃទាំងយប់ពេលថ្ងៃទៅធ្វើការនេះអាយក្នុងចំការនឹងទៅរួចពេលយប់ប្អូនចូលដេកចូលគេងអញ្ចឹងទៅក៏ប៉ុន្តែគ្រាន់តែថាប្អូនចូលគេងហ្នឹងអារម្មណ៍របស់ប្អូនតែងតែនឹកដល់ទេពធីតាចំការស្វាយនោះចង់ឲ្យគាត់ច្រៀងចង់ឲ្យគាត់សំដែងឬក៏បង្ហាញខ្លួនឲ្យប្អូនឃើញម្ដងទៀតឬក៏លើកចុងក្រោយអញ្ចឹងណាបងប្អូនតែប្អូនប្រាប់ថាអត់បានឃើញគាត់ក៏មិនបានឮសំឡេងគាត់ដែររហូតដល់ប្អូនត្រូវចាក់ចេញពីចំការហ្នឹងពីព្រោះអីថាថៅកែនោះគាត់ប្រាប់ថាមានគេមកជួលចំការហ្នឹងធ្វើស្វាយខុសរដូវអញ្ចឹងទៅគាត់ប្អូនហ្នឹងក៏ត្រូវត្រឡប់មកផ្ទះវិញគាត់ត្រូវត្រឡប់ហ្នឹងថៅកែប្រាប់ថាគេមិនទាន់មកទេអញ្ចឹងឲ្យប្អូនហ្នឹងត្រូវដេកនៅចំការហ្នឹង 2-3 ថ្ងៃទៀតសិនទៅចាំគេមកចាំប្អូនចាក់ចេញទៅអូនប្អូននឹងក៏យល់ព្រមទ្រាំដេកក្នុងចំការនឹងរយៈពេល3យប់ទៀតអញ្ចឹងរយៈពេល3យប់នេះប្អូនរៀបរាប់ថាបងអើយទេពធីតាក៏មិនដែលឃើញមិនដឹងថាបាត់ទៅឯណាប្អូនឃើញតែខ្មោចតើជុំពេញផ្ទះចំការនឹងពេលខ្លះកំពុងតែអង្គុយហូបបាយម៉ោង6ម៉ោង5ល្ងាចហ្នឹងមេឃស្វាយខាងក្រោយផ្ទះហ្នឹងបាក់លាន់ប្រាំងប្រាំងរមងណាបងប្អូនឮសំឡេងមេឃស្វាយបាក់លាន់ប្រាវប្រាវអញ្ចឹងប្អូនក៏ស្រវាទម្លាក់ចានបាយហើយរត់ទៅមើល
អញ្ចឹងម៉ោង6ក្នុងចំការស្វាយបងប្អូនហើយមើលទៅវាព្រិលព្រិលទៅហើយក៏ប៉ុន្តែមេឃស្វាយទាំងអស់នោះវាមិនមានបាក់វាមិនមានធ្លាក់អីទេដើមស្វាយហ្នឹងក៏មិនបានដួលទៅឯណាដែរហួយសំឡេងបាក់មេឃស្វាយសំឡេងបាក់ដើមស្វាយនោះកើតចេញពីណាមកអញ្ចឹងមានតែខ្មោចបងប្អូនប្រាប់ថាគេលងបន្លាចប្អូនគេដើរគោះជញ្ជាំងគេបើកក្បឿងគេបើកដំបូលគេលើកជណ្ដើរចេញគេគោះជញ្ជាំងគេអង្រុនផ្ទះនឹងរង្គើប្អូនដេកមិនបានហួចសួរតាប្អូនខ្លាចដែរអត់ប្អូនប្រាប់ថាប្អូននៅតែមិនខ្លាចហួចមូលហេតុអីថាមិនខ្លាចប្អូនប្រាប់ថាអត់ដឹងទេពេលនោះពីព្រោះអីថាប្អូនអត់ចេះខ្លាចតែឥឡូវនេះប្អូនចេះខ្លាចប្អូនប្រាប់អញ្ចឹងហួចយប់ទី1នឹងគេធ្វើបាបប្អូនប៉ុណ្ណឹងយប់ទី2នោះប្អូនប្រាប់ថាគេឡើងមកដល់លើផ្ទះចំការហ្នឹងគេឡើងមកដល់លើផ្ទះចំការហ្នឹងប្អូនប្រាប់ថាប្អូនកំពុងដេកបែរមុខខ្ទប់ទៅជញ្ជាំងហួចប្អូនមានអារម្មណ៍ថាមានគេលូកដៃលូកដៃពីក្រោយខ្នងប្អូនអញ្ចឹងណាប្អូនកំពុងតែដេកតែដូចជាមានអ្វីមកប្រាប់ប្អូនអញ្ចឹងថាគេលូកដៃពីក្រោយខ្នងនោះបំរុងនឹងច្របាច់កប្អូនហើយអញ្ចឹងវេលានោះបងប្អូនអេតមាននិយាយទៅព្រឺសម្បល់ខ្ញាមិនបាននៅក្នុងសាច់រឿងនឹងផងគ្រាន់តែនឹកឃើញគ្រាន់តែនិយាយព្រឺសម្បល់ពីក្បាលដល់ចុងជើងអញ្ចឹងសាច់រឿងនេះផ្ញើទៅហ្វេនហ្វេនដែលកំពុងតែស្ដាប់ម្នាក់ឯងស្ដាប់ហើយប្រកបណាស់ឬសម្បល់ដូចអេដមីនដែរបន្តសាច់រឿងទៅមុខទៀតបងប្អូនហើយបងប្អូនរៀបរាប់ថាដេកខ្ទប់ទៅជញ្ជាំងមានអារម្មណ៍ថាមានគេលូកដៃបំរុងនឹងច្របាច់ខបងប្អូនហើយដូចជាមានអ្នកណាប្រាប់អួតខ្នងរបស់បងប្អូនចេះតែស្រាវស្រាវវេលានោះបងប្អូនប្រាប់ថាបងប្អូនបែរមុខមកមើលបងប្អូនបែរមុខឲ្យលឿនដើម្បីមើលគេថាអ្នកណាលូកដៃមកហ្នឹងហ៎ស្រាប់តែវេលានោះបងប្អូនហើយប្អូនប្រាប់ថាកលែកមកនោះគេអត់ទៅឯណាទេខំកលែកឲ្យលឿនមើលឃើញទាំងដៃរបស់គេមើលឃើញទាំងខ្លួនរបស់គេគេមកអង្គុយក្បែរប្អូនរួចដៃរបស់គេនឹងលូកទៅរកប្អូនមែនតែមិនទាន់ប៉ះរាងកាយប្អូនទេអញ្ចឹងប្អូនកលែកមើលចំអញ្ចឹងទៅវាវាក់អើជាមួយគេណាប្អូនប្រាប់ថាមើលមុខរបស់គេនោះវាដុះរោមមុខព្រៀបដូចជាសត្វស្វាបន្តិចមនុស្សបន្តិចក៏ប៉ុន្តែមានចង្កូមរួចដៃរបស់គេនឹងมันមានរោមมันមានអីទេគឺដៃមនុស្សយើងធម្មតាក៏ប៉ុន្តែដៃវាខ្មៅកញ្ចក់វែងវែងអញ្ចឹងបងប្អូនប្រាប់ថាពេលតែកលែកចំគ្នាអញ្ចឹងទៅបងប្អូនថាអឺក៏ប៉ុន្តែបងប្អូនប្រាប់ថាអត់ខ្លាចទេមិនដឹងយ៉ាងម៉េចបងប្អូនឆ្ងល់ខ្លួនឯងថាអត់ខ្លាចឃើញអញ្ចឹងឯងបងប្អូនសម្លឹងមុខគេគេសម្លឹងមុខបងប្អូនរំពេចក្រោយមកក៏រលាយខ្មៅហ្នឹងទៅជាផ្សែងខ្មៅហើយហោះទៅតាមទ្វារបាត់ទៅអញ្ចឹងវេលានោះបងអូនហ្នឹងក៏ក្រោកអង្គុយក្រោកអង្គុយហើយនឹកថាគេមករកអីហេតុអីបានជាគេបំរុងនឹងច្របាច់កបងអូនតើបងអូនខុសអីបងអូនបានទៅធ្វើអីអ្នកណាចិត្តនឹកក្នុងចិត្តអញ្ចឹងហួចដល់ទៅពេលយប់ទី2បងអូនរៀបរាប់ថាគេមកធ្វើបាបបងអូនទៀតធ្វើអីប្អូនមិនកើតលើកផ្ទះតែប្អូនកំពុងតែដេកហ្នឹងលើកបើនិយាយទៅថាយល់ដូចតោងអញ្ចឹងណាប្អូនប្រាប់ថាប្អូនដេកបណ្ដើរនឹងដៃទាំងពីរហ្នឹងកាន់តាមប្រឡោះរនាបអញ្ចឹងណាកាន់ប្រឡោះរនាប
ជាប់អញ្ចឹងទៅគេយល់ទៅយល់មកមួយសន្ទុះគេទម្លាក់ផ្ទះហ្នឹងចុះទៅក្រោមវិញលាន់ក្ដាំងបងឮសំឡេងធ្លាក់ក្បឿងហ្នឹងមកដល់ដីមានបែកមានប្រេះអីអញ្ចឹងទៅរំពេចនោះបងរៀបរាប់ថាបងចេញមកមើលចេញមកមើលអញ្ចឹងទៅឃើញគេដែរក៏ប៉ុន្តែគេមិនមែននៅចិត្តរោងចិត្តផ្ទះហ្នឹងទេគេនៅឆ្ងាយឆ្ងាយគ្នាគេពីរបីនាក់ណាបងប្អូនគេនៅឆ្ងាយឆ្ងាយឃើញស្រមោលស្ទងស្ទងអញ្ចឹងទៅបងនេះដែរក៏ដើរចូលទៅក្នុងផ្ទះវិញរួចហើយបិទទ្វារដេករួចបិទទ្វារដេកអញ្ចឹងបងរៀបរាប់ថាគោះជញ្ជាំងវាយជញ្ជាំងដល់ទៅពេលយប់ទី3យប់ទី3នោះបងចាប់ផ្ដើមដូចថាចេះខ្លាចឬក៏ចេះនឹកឃើញដល់គុណមេត្តាបៃតាដល់គុណបុព្វការីគុណអីចេញចោលណាបងប្អូនមុននឹងបងចូលដេកនោះបងក៏បត់ជើងបែរមុខទៅទិសខាងលិចរួចហើយថ្វាយបង្គំ3ដងថ្វាយបង្គំ3ដងនឹកឃើញគុណឪពុកគុណម្ដាយគុណជីដូនគុណជីតាជួយតាមថែរក្សាកូនចៅផងនៅតែមកយប់ទៀតទេកូនចៅបានត្រឡប់ទៅផ្ទះវិញហើយសូមកុំឲ្យពួកមនុស្សមិនមនុស្សស្វាមិនស្វាហ្នឹងមកធ្វើបាបកូនចៅទៀតអញ្ចឹងពេលដែលបងបានបែរបន់ប៉ុណ្ណឹងហើយបងប្អូនហើយយប់ទី3ហ្នឹងបងរៀបរាប់ថាឮតែសំឡេងដើរក៏ប៉ុន្តែដើរហ្នឹងមិនមែនដើរក្បែរក្បែរផ្ទះហ្នឹងទេដើរឆ្ងាយឆ្ងាយក៏ប៉ុន្តែមិនហ៊ានមកក្បែរផ្ទះអញ្ចឹងណារំពេចក្រោយមកមកប្រហែលជា9:10ក៏ធុំក្លិនក្រអូបទៀតរួចធុំក្លិនក្រអូបមកបងនឹកថាប្រហែលជាទេពធីតានឹងមកទៀតហើយក៏ត្រេកអរមានចិត្តត្រេកអរចង់ជួបចង់ស្គាល់អញ្ចឹងទៅក៏បើកទ្វារមើលរួចបើកទ្វារមើលអញ្ចឹងបងរៀបរាប់ថាឮតែសំឡេងទេគាត់និយាយថាបងធ្វើអញ្ចឹងហ្នឹងគឺត្រឹមត្រូវហើយមុននឹងដេករំលឹកនឹកគុណមេត្តាបៃតាដែលជាអ្នកមានគុណរបស់យើងជាព្រះរស់អីចេញចោលបងស្ដាប់សំឡេងល្វើយល្វើយបងនិយាយថាមិនសូវបានស្ដាប់ផងទេដោយសារតែបងឮសំឡេងអញ្ចឹងបងបានចុះពីលើផ្ទះចេះតែសំឡឹងតាមដើមស្វាយសំឡឹងលើដំបូលសំឡឹងជុំវិញផ្ទះរួចបញ្ជាន់ស្លឹកស្វាយនឹងវាលឺព្រេកប្រោកអញ្ចឹងទៅគាត់និយាយបងមិនសូវបានស្ដាប់បានស្ដាប់ត្រឹមតែថាបងធ្វើប៉ុណ្ណឹងល្អហើយមុននឹងដេកថ្វាយបង្គំទៅទិសខាងលិចរំលឹកនឹកគុណមេត្តាបៃតារួចហើយនឹងក៏ចូលគេងទៅតែប៉ុណ្ណឹងទៅគឺអត់មានពពួកខ្មោចព្រាយណាមកធ្វើបាបបានទេបងស្ដាប់បានប៉ុណ្ណឹងរួចដល់ទៅពេលគាត់ប្រាប់ប៉ុណ្ណឹងហើយគាត់ក៏ស្ងាត់សំឡេងទៅបងក៏ចូលបិទទ្វារដេកទៅយប់ទី3ហ្នឹងអត់មានរឿងរន្ធត់អ្វីសារឡើងទេក៏ប៉ុន្តែគ្រាន់តែថាបងឡើងបាននៅចំការស្វាយនឹងទៀតហើយមានអ្នកដែលគេមកជួលធ្វើស្វាយអញ្ចឹងទៅគេមានកូនចៅរបស់គេគេមានគ្រួសាររបស់គេគ្នាគេច្រើនណាស់ប្រហែលជាខ្មោចនឹងមិនហ៊ានឡងទេហួចបងតែម្នាក់ឯងគេឡងធ្វើបាបតែសំណាងណាស់បងប្រាប់ថាកាលនោះបងមិនចេះខ្លាចខ្មោចបងសរសើរខ្លួនឯងដែរតែឥឡូវនេះបងខ្លាចណាស់ស្ដាប់តែរឿងអេដមីនហ្នឹងក៏បងព្រឺសម្បល់ម្ដងដែរអញ្ចឹងសាច់រឿងរបស់បងឆេងរងរឿងមុខស្ដៀងចិនតែចិននេះមិនមែនចិនផ្នែកតឹងដូចចិនពិតប្រកបអីទេផ្នែកតឹងនេះគឺដេកច្រើនពេកហើយមើលទៅណោះ
អញ្ចឹងអេតមីនរៀបរាប់មកប៉ុណ្ណេះសង្ឃឹមថាប្អូនឆេងរុងរឿងអនុគ្រោះដល់អេតមីនផងបងប្អូនក៏ដូចគ្នាក្រែងថាអេតមីនរៀបរាប់ទៅមានការប៉ះពាល់ឬក៏ពាក្យសម្ដីរៀបរាប់នឹងហាក់បីដូចជាមិនសមរម្យទៅកាន់បងប្អូនលោកអ្នកស្ដាប់ទាំងអស់គ្នាក៏សូមខន្តីអភ័យទោសដល់ខ្ញុំបាទផងជាចុងក្រោយសូមអរគុណសូមជម្រាបលា